សុំខ្លាចហើយរឿងឈឺចាប់វានឹងស្លាប់ដោយសារកលស្រីខ្លាចហើយចិត្តខាណីដានកាកៃលៀងមិនជ្រះទេខូចដួងចិត្តអាណង្ការបើនៅស្ដាយក៏ហួសពេលរឿងនឹងអាចខ្មាស់ទេចាញ់ស្នេហ៍ក្បត់នាំគ្នាជប់ព្រួយព្រួយធ្វើអ្វីត្រូវតែបាញ់ចប់ស្អាតមកស្អាតមកមិនប្រកាសថាចិត្តល្អដូចប្រាណសាមត្រើអាចគោះបានមិនអាចស្មានទឹកចិត្តមនុស្សបានទេខូចដួងចិត្តអាណិតកានាំគ្នាជប់ព្រួយព្រួយធ្វើអ្វីត្រូវតែបាញ់ចប់ឡើងធ្វើកំសត់ស្អប់ក៏គ្មានអាហោសិកម្មត្រឹមនឹងបាន Bye.
ីក៏បាន